សូមអនុមោទនាសាទចាំតែដល់ថ្ងៃនេះជាថ្ងៃអង្គារថ្ងៃ19ខែ5ឆ្នាំ2015ត្រឹមទៅនឹងថ្ងៃទីកើតនៅក្នុងខ្នាតខែជេសដោយញោមបាសិកាលីមួយគៀត្រូវជាកូនត្រូវជាចៅឥឡូវបានមកវត្តទេពធីតារាមដើម្បីយកតយធរដូចជាបច្ច័យ9ចេញរបស់បច្ច័យបណ្ឌបាបច្ច័យសេនាសនៈបច្ច័យកលានភេសជ្ជៈបច្ច័យដើម្បីថ្វាយប្រគេនដល់ព្រះសង្ឃចង់ទេខ្ញុំបកករណាអាភិភិជាតំណាងឲ្យព្រះសង្ឃតំណាងឲ្យម្ចាស់ដើមទានប្រធានដើមបុណ្យរបស់សកាលីមួយទៀតនេះសូមមកទទួលជូនដល់លោកឪពុកក្មេកខៅធៀងលីព្រមទាំងលោកឪពុកបង្កើតលីវេងឹមនិងអ្នកម្ដាយគួចណៃកិច្ចត្រូវទេហ្នឹងចា៎គួចណៃកិច្ចក៏ត្រូវជាឪពុកបង្កើតត្រូវជាម្ដាយត្រូវជាឪពុកក្មេកហើយញោមមានប្រសាសន៍ហ្នឹងថាញោមក្នុងហ្នឹងមានគម្រប់ខួប10ឆ្នាំឬក៏ច្រើនជាងនេះឬក៏តិចជាងនេះអញ្ចឹងទេក្នុងនាមខ្ញុំបកករណាអាភិភិជាតំណាងឲ្យញោមម្ចាស់ដើមទានប្រធានដើមបុណ្យសូមឧទ្ទិសទាននេះជូនដល់ឪពុកបង្កើតជូនដល់ឪពុកក្មេកជូនដល់លោកម្ដាយជាពិសេសញាតិកាទាំងប្រពីសណ្ដាននៅបាក់បាយចៃឋានទៅកាន់លោកខមុកដែលមានឈ្មោះអាននៅក្នុងប្រូក្រាមនេះអាននៅក្នុងកដាស់នេះស្រាប់ដល់ដល់ពួកទេវតាទាំងឡាយដែលមានចិត្តទឹកផ្នែកទឹកទេវាកនថ្វានិវេទយងសូមពួកទេវតាទាំងឡាយសូមពំនាំដល់នេះថាថ្ងៃទីកើតនៅក្នុងខ្នាតខែជេសថ្ងៃអង្គារទី19ខែ5 2015នេះដល់បាសិកាលីមួយគៀដែលត្រូវជាកូនបង្កើតកូនប្រសាចៅបង្កើតចៅប្រសានេះបានធ្វើទៀនដោយសេចក្តីគោរពដោយបានប្រគេនចង្ហាន់ជាពិសេសហ្នឹងគឺថ្ងៃនេះបានមកដល់វត្តថ្វាយគុំដល់ព្រះសង្ឃជាពិសេសអុជទៀនអុជធូបនឹកដល់អស់លោកអ្នកមានគុណទាំងនោះតាជាការណាមអតិសេនៈអត្តនោនមោទនេនៈតក្កណាយៈសម្បទាយៈប្រកបដោយអង្គទាំង3នៃតក្កណានុពទានទៅតាមកន្លងនៃព្រះពុទ្ធសាសនាសូមទេវតាទាំងឡាយដែលមានតិចទឹកផ្នែកទឹកសូមពំនាំនំនេះដល់លោកអ្នកមានគុណដល់មហាយសូមអស់លោកទាំងនោះទទួលដោយសោមនស្សរីករាយត្រេកអរថាបុណ្យនេះពិតជាបុណ្យរបស់ខ្លួនដែលកូនដែលចៅកូនបកកើតកូនប្រសាជាសិទ្ធគឺបាលិកាលីមួយគៀនេះឯងបានទទួលជូនដោយសេចក្តីគោរពហើយសូមលោកទទួលហើយសូមតកើនៅក្នុងទីដ៏សុខសាន្តភយោភយោប្រវត្តិទេសូមឲ្យរងរិតតែចម្រើនជាភយោភាពហើយសូមបែរភក្ញាក្រោយឲ្យពរឲ្យជ័យសិរីសុខស្ដីនឹងដល់បាលិកាលីមួយគៀព្រមទាំងកូនចៅផៅស្ដានរបស់លោកដែលរស់រានមានជីវិតនៅខាងក្រោយដែលបានធ្វើបុណ្យជូននេះសូមលោកមានកម្លាំងពលំងមានសុខភាពល្អរកទទួលទានមានបានកាត់ការពេញគុំប្រជារជនសុខដុមរមនាជួបទាំងពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខពលៈសម្បត្តិបេវការសម្បត្តិមនុស្សនិងសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺសម្បត្តិប្រណិពានណាបើឧបាសិកាប្រោតតាពុទ្ធបរិស័ទទាំងអស់ដែលបានដែលមានវត្តមានក្នុងទីនេះលោកប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាសូមអនុមោទនាអាចារ្យថាដល់ស្មារតីយើងណាចា៎ជាជាក្នុងឱកាសនេះខ្ញុំបានបាយជំនឿអ្នកដែលចែកផ្សេងទៅតាមតាមកងរាជាព្រះប្រពៃអង្គតែនឹងអ្នកមេងបងស្រីតែជាពិសេសលោកយាយដែលបានយកចង្ហាន់មកប្រគេនលោកគឺមិនដែលដាច់ទោះបីជាស្ថិតក្នុងស្ថានភាពបែបណាក៏ដោយហើយនៅក្នុងឱកាសនេះក៏មានវិទ្យាល័យគម្រោងកសាងសាលារៀននៅតំបន់អរ៉ៃនេះដែលបានកម្មវិធីរៃគាថាវិការនឹងបានចាប់ថ្ងៃទី17ទៅហើយក៏ប៉ុន្តែញាតិញោមបងប្រុសបងស្រីនៅតែបន្តការចូលរួមហើយអ្នកដែលចុងក្រោយជាងគេដែលទទួលបាននៅថ្ងៃនេះក្នុងឱកាសដែលយកចង្ហាន់មកប្រគេនសង្ឃនៅវត្តទេពធីតារាមនេះគឺបងស្រីពោធិតាដែលបានចូលរួមឧបត្ថម្ភ100ដុល្លារកាណាដាក្នុងគម្រោងកសាងសាលារៀននេះបន្ថែមទៀតបន្តពីកម្មវិធីរៃគាបានបញ្ចប់ហើយបន្តមកក៏នេះលីមួយគីព្រមទាំងកូនចៅក៏បានឧបត្ថម្ភ100ដុល្លាររដ្ឋអាមេរិកក្នុងពេលដែលនេះមានយកចង្ហាន់មកប្រគេនសង្ឃហើយនឹងដើម្បីឧទ្ទិសបានគោលដល់ពួកគ្រប់គ្នា10ឆ្នាំពួកលោកពុកមេនិងអ្នកម្ដាយរបស់គាត់ហើយទន្ទឹមនឹងនោះគាត់ក៏បានឧបត្ថម្ភថែមលើនឹង10ដុល្លារទៀតសម្រាប់សម្បត្តិយន្តហោះ
ហើយយាយកំហែក៏បានអង្គធម្មតាមដល់ដុល្លារទៀតដែរហើយគាត់ក៏បានលោកចូលមកដល់រួចហើយដល់ថែមទៀតអញ្ចឹងឈិតក្នុងឱកាសនេះក៏សូមប្រសិទ្ធពរជ័យសេរីមង្គលឲ្យលោកយាយលោកតាបងស្រីបងប្រុសជួបតែសេចក្តីចម្រើនហើយសូមឲ្យកម្លាំងមាំមួនសម្រាប់ស្រស់ស្អាតជាបន្តទៀតហើយមានសុខភាពល្អបន្ត ចូលរួមក្នុងការសង្គមទេសនាទេសកម្មជាជីវរបស់ទេវសាស្ត្រនោះគឺនៅវត្តទេវតារាមនោះបើមិនមានបងស្រីបងប្រុសញាតិញោមជាអ្នកចូលរួមចំដើមយកចិត្តទុកដាក់គឺថាវត្តអមនាជួយជើងនៅដែរអញ្ចឹងទេគឺថាស្រ័យលើពុទ្ធបរិស័ទចំណុះជើងវត្តនៅទីនេះទៅមានវត្តតកាលណាមានវត្តមានពុទ្ធសាសនាមានពុទ្ធសាសនាគឺមានលោកព្រះបុណ្យហើយមានវត្តធម៌សិល្បៈយើងនៅទីនេះបង្ហាញទៅដល់ប្រទេស ដែលជាប្រទេសក្រៅប្រទេសលោកសេរីនឹងមានវប្បធម៌អរិយធម៌ពីលោកខាងលិចហ្នឹងឲ្យគេបានឃើញជាវប្បធម៌យើងផងដែរអញ្ចឹងសូមអរគុណសូមបញ្ចប់ទៅបាន